ូមប្រុងប្រយ័ត្នចាប់ពីស្អែកកម្ពុជានឹងមានភ្លៀងធ្លាក់លាយឡំជាមួយកូរ៉ុនតែខ្យល់កន្ត្រាក់ពេញមួយសប្តាហ៍បន្តទៀតនេះបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនីយមដែលបានចេញផ្សាយនៅព្រឹកថ្ងៃទី25ខែមេសានេះថាចាប់ពីស្អែកកម្ពុជាអាចនឹងមានភ្លៀងធ្លាក់លាយឡំកូរ៉ុនតែនិងខ្យល់កន្ត្រាក់ពេញមួយសប្តាហ៍តែម្ដងដោយសារតែទទួលឥទ្ធិពលពីកម្រិតសម្ពាធទាបខ្សោយទៅមធ្យមនិងខ្សោយប្រែប្រួលក្រសួងបានអះអាងថាក្នុងកំឡុងពេលមួយសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីកម្រិតសម្ពាធទាបខ្សោយទៅមធ្យមនិងខ្សោយប្រែប្រួលដោយឡែកនៅថ្ងៃខ្លះក៏អាចកើតមានឡើងនៅសម្ពាធទាបកម្ដៅផងដែរស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់ខ្ពង់រាបមានសីតុណ្ហភាពអបបរមា25ទៅ27អង្សាសេនិងសីតុណ្ហភាពអតិបរមា35ទៅ37អង្សាសេដោយឡែកតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមា25ទៅ27អង្សាសេនិងសីតុណ្ហភាពអតិបរមាពី33 35អង្សាសេតំបន់ទាំងពីរនេះអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់រីឯតំបន់ទំនាបកណ្ដាលមានសីតុណ្ហភាពអបបរមា25ទៅ27អង្សាសេនិងសីតុណ្ហភាពអតិបរមា36ទៅ38អង្សាសេប្រិយមិត្តផ្នែកមួយចំនួននៃរាជធានីខេត្តនឹងអាចមានភ្លៀងធ្លាក់ពីខ្សោយទៅមធ្យមនិងបង្គួរនៅផ្នែកខ្លះក៏អាចមានលីឡំទៅដោយកូរ៉ុនតែខ្យល់កន្ត្រាក់ជាពិសេសខេត្តនៅភាគពាយព្យ